ង់បានស្បែកស្អាតចង់បានស្បែកមានសំណើមចង់បានស្បែកមើលទៅក្មេងជាងវ័យចង់បានស្បែកដែលមិនងាយចាស់ត្រូវលាបក្រែមផ្ដល់សំណើមខ្ញុំជឿថាមានបងប្អូនជាច្រើនគាត់បានដឹងហើយប៉ុន្តែនៅតែមានបងប្អូនជាច្រើនដែលគាត់អត់បានដឹងថាធ្វើម៉េចបានរើសក្រែមផ្ដល់សំណើមនឹងត្រូវជាមួយនឹងប្រភេទស្បែករបស់គាត់នៅក្នុងវីដេអូនេះខ្ញុំនឹងមកប្រាប់ពីវិធីនៅក្នុងការជ្រើសរើសក្រែមផ្ដល់សំណើមសម្រាប់ប្រភេទស្បែកស្ងួតប្រេងនិងងាយប្រតិកម្មដើម្បីឲ្យបងប្អូនងាយស្រួលយល់ខ្ញុំចង់ឲ្យបងប្អូនស្គាល់ពីប្រភេទនៃក្រែមផ្ដល់សំណើមជាមុនសិនដើម្បីងាយស្រួលរើសថាតើប្រភេទណាត្រូវជាមួយនឹងស្បែករបស់បងប្អូនក្រែមផ្ដល់សំណើមគឺចែកចេញជា3ប្រភេទធំប្រភេទទី1គេហៅថា Phnom ដែលក្រែមផ្ដល់សំណើមប្រភេទទី1នេះវាគឺជាប្រភេទក្រែមផ្ដល់សំណើមដែលអាចស្រូបយកជាតិទឹកពីបរិយាកាសខាងក្រៅចូលមកស្បែករបស់យើងហើយវាក៏អាចធ្វើការស្រូបជាតិទឹកពីស្រទាប់ទី2នៃស្បែករបស់យើងឡើងមកស្រទាប់ទី1វិញបានផងដែរហើយសារធាតុផ្សំដែលមាននៅក្នុងក្រែមផ្ដល់សំណើមប្រភេទនេះមានដូចជា hyaluronic acid, glycerin ទឹកឃ្មុំឬក៏ aloe vera ជាដើមប្រភេទទី2គឺជាប្រភេទ occlusive នេះគឺវាប្រៀបដូចជារនាំងឬក៏ប្រៀបដូចជាស្គុតមួយបិទអញ្ចឹងបានន័យថាក្រែមផ្ដល់សំណើមប្រភេទនេះគឺវាជួយធ្វើការរាំងជាតិសំណើមដែលមានស្រាប់នៅក្នុងស្បែករបស់យើងនឹងកុំឲ្យភាយចេញក្រៅនិយាយទៅគឺវាទប់ជាតិសំណើមនឹងឲ្យនៅតែក្នុងស្បែករបស់យើងតែម្ដងហើយក្រែមផ្ដល់សំណើមប្រភេទនេះគឺវាច្រើនតែមានកំហាប់រាងក្រាស់មើលទៅដោយសារតែវាជួយទប់ជាតិសំណើមនៅក្នុងស្បែករបស់យើងហើយសារធាតុផ្សំដែលមាននៅក្នុងក្រែមផ្ដល់សំណើមប្រភេទទី2នេះមានដូចជា jojoba ឬក៏ nanoland ជាដើមចូលដល់ប្រភេទទី3គឺជាប្រភេទក្រែមផ្ដល់សំណើមគេហៅថា emilan ដែលវាជាប្រភេទក្រែមផ្ដល់សំណើមជួយបំពេញជាតិទឹកដល់ស្បែករបស់យើងភាគច្រើននៅពេលដែលយើងលាបក្រែមផ្ដល់សំណើមប្រភេទនេះវាធ្វើឲ្យស្បែករបស់យើងមើលទៅស្មើសាច់និងម៉ត់ស្អាតហើយសារធាតុផ្សំនៅក្នុងក្រែមផ្ដល់សំណើមប្រភេទទី3នេះភាគច្រើនមានដូចជា ceramide, jojoba oil, cocoa butter និង collagen ជាដើមអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ពី3ប្រភេទដែលខ្ញុំនិយាយខាងលើនេះអញ្ចឹងទម្រាំនឹងបានក្រែមផ្ដល់សំណើមមួយគឺគេយក3ប្រភេទហ្នឹងទៅផ្សំបញ្ចូលគ្នាដើម្បីឲ្យคล้ายជាក្រែមផ្ដល់សំណើមមួយហើយទម្រង់របស់វាចេញមកខាប់ឬក៏រាវគឺវាអាស្រ័យលើថាតើគេប្រើប្រភេទទី1ប្រភេទទី2ទី3ហ្នឹងច្រើនឬក៏តិចកម្រិតណាហើយរឿងមួយទៀតដែលបងប្អូនត្រូវដឹងដែរក្រែមផ្ដល់សំណើមក្រៅពីមាន3ប្រភេទវាក៏មាន3ទម្រង់3រូបរាងដូចគ្នាដែលទម្រង់ទី1វាអាចមានជាប្រភេទ cream ជាប្រភេទ gel និងជាប្រភេទ lotionអញ្ចឹងចូលដល់ការរើសក្រែមផ្ដល់សំណើមសម្រាប់ប្រភេទស្បែកហើយសម្រាប់អ្នកដែលគាត់មានប្រភេទស្បែកស្ងួតគាត់គួរតែជ្រើសរើសក្រែមផ្ដល់សំណើមដែលមានទម្រង់ជាលក្ខណៈគ្រីមពីព្រោះគ្រីមគឺវាមានសភាពរាងខាប់នៅពេលដែលគាត់លាបទៅលើស្បែករបស់គាត់វាទប់ជាតិសំណើមបានល្អហើយដោយដែលខ្ញុំបញ្យល់ពីខាងលើហ្នឹងអញ្ចឹងមានក្រែមផ្ដល់សំណើមប្រភេទទី1វាជាប្រភេទដែលទាញសំណើមពីបរិយាកាសមកលើស្បែកនិងប្រភេទទី2ហ្នឹងគឺជាប្រភេទក្រែមផ្ដល់សំណើមដែលជួយធ្វើការទប់ជាតិសំណើមឲ្យនៅក្នុងស្បែករបស់យើងកុំឲ្យភាយចេញក្រៅអញ្ចឹងបងប្អូនអាចជ្រើសរើសក្រែមផ្ដល់សំណើមដែលមានសារធាតុផ្សំពី hyaluronic acid, glycerin ទឹកឃ្មុំឬក៏ aloe vera សម្រាប់អ្នកដែលគាត់មានប្រភេទស្បែកប្រេងវិញគាត់គួរតែជ្រើសរើសយកក្រែមផ្ដល់សំណើមដែលវាមានទម្រង់ជាលក្ខណៈ gel និង lotion ដោយសារតែស្បែករបស់យើងបញ្ចេញប្រេងមកច្រើនស្រាប់ហើយអញ្ចឹងវាត្រូវការក្រែមផ្ដល់សំណើមដែលមានសភាពរាងរាវដើម្បីឲ្យវាជ្រាបចូលទៅក្នុងរុនរោមរបស់យើងបានល្អអញ្ចឹងភាគច្រើនក្រែមផ្ដល់សំណើមសម្រាប់អ្នកដែលគាត់មានប្រភេទស្បែកប្រេងនេះគឺច្រើនជាប្រភេទ Phnom និង emilan ដោយសារតែស្បែករបស់យើងគឺមានជាតិប្រេងហើយអញ្ចឹងយើងត្រូវការក្រែមផ្ដល់សំណើមដែលមានជាតិទឹកខ្លាំងដើម្បីមកបំពេញឲ្យស្បែករបស់យើងហើយវាក៏ត្រូវការសារធាតុ emilan ហ្នឹងដើម្បីមកជួយរំយោចកពេញប្រេងហ្នឹងកុំឲ្យផលិតប្រេងមកច្រើនខ្លាំងពេករីឯចុងក្រោយសម្រាប់អ្នកដែលគាត់មានស្បែកងាយប្រតិកម្មវិញគាត់គួរតែជ្រើសរើសក្រែមផ្ដល់សំណើមដែលវាអាចផ្ដល់ទាំងជាតិទឹកនិងជាតិប្រេងឲ្យស្បែករបស់យើងគ្រប់គ្រាន់នៅក្នុងពេលតែមួយអញ្ចឹងសារធាតុផ្សំភាគច្រើនអាចនឹងផ្សំពី hyaluronic acid, green tea អាចនឹងផ្សំពី aloe vera, glycerin ជាដើមហើយសំខាន់បំផុតក្រែមផ្ដល់សំណើមសម្រាប់អ្នកដែលគាត់មានស្បែកឆាប់ប្រតិកម្មគួរតែជាក្រែមផ្ដល់សំណើមដែលគ្មានជាតិអាល់កុលនៅក្នុងហ្នឹងគ្មានជាតិបន្ថែមក្លិនក្រអូបនិងគ្មានប្រេងរុក្ខជាតិនៅក្នុងហ្នឹងផងដែរខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ហើយនឹងដឹងពីរបៀបនៅក្នុងការជ្រើសរើសក្រែមផ្ដល់សំណើមសម្រាប់ប្រភេទស្បែកខ្លួនឯងបើសិនបើបងប្អូននៅតែមានចម្ងល់អាចទម្លាក់ comment នៅខាងក្រោមបានហើយយើងនឹងជួបគ្នានៅវីដេអូក្រោយអរគុណបាយបាយ